បាទជំរាបសួរពុកម៉ែបងប្អូនដែលកំពុងទស្សនានៅក្នុងវីដេអូនេះថ្ងៃនេះមកមកពុកម៉ែបងប្អូនមកមើលស្រុកខ្ញុំបាទគឺស្រុកកំពង់សៀមបាទហើយស្រុកហ្នឹងគឺសម្បូរថ្មមែនតើថ្មហ្នឹងគឺมันជាប្រភេទថ្មអីល្អម៉ានទេគឺថ្មបាទសំណុះសំណុះខ្ញុំមកស្គាល់ប្រភេទថ្មហ្នឹងដែរបាទនេះគឺដុំថ្មនៅខាងស្រុកខ្ញុំសម្បូរមែនតើ ហើយថ្មដូចតែថ្មម៉ាបថ្មអីគឺអត់មានទេមានតែថ្មអញ្ចឹងបាទជាងយកវាដាក់គឺផ្ទះគឺអីបាទគេខ្ញុំឃើញគេធ្វើដែរខាងជាងសំណងគេយកទៅធ្វើដែរហ្នឹងមកចំការបាទធ្វើថ្មប្រមូលថ្មហ្នឹងហើយថ្មហ្នឹងពិបាកភ្ជួរទៀតកលេថងភ្ជួរទៅឡើងថ្មឡើងអីទៅជួរវាអត់ត្រូវកន្លងត្រូវស្មើសពដីសពអីដោយសារដុំថ្មក្នុងច្រើនយកទៅណាទេដុំថ្មនៅខាងកំពង់សៀមខេត្តកំពង់ចាមបាទនិយាយកំពង់សៀមអញ្ចឹងគឺគេខឹងទៀតបាទគឺឈ្មោះអញ្ចឹងមកហើយខ្ញុំមិនដឹងដែរបាទថ្មច្រើនស្មៅគួរសមដែរហើយដីហ្នឹងដីខ្មៅបាទដីខ្មៅយើងអាចដាំដូចជាស្វាយចន្ទីបាទដលងមីបាទប្រភេទដំណាំឧស្សាហកម្មគឺព្រោះចន្ទីអីផ្លែគួរសមដែរហើយដលងមីក៏មានធំធំដែរបាទពីមុនមកសិតតែព្រៃឯដីហ្នឹងមិនឥឡូវខ្លាយរៀនព្រៃរៀនអីទៅកាប់កាប់ព្រៃចាញ់ដាំដំណាំអីគាត់បានផលដោះស្រាយជីវភាពខ្លះបាទហើយសុខស្រែសុខចការមានតែប៉ុណ្ណឹងដើររើសថ្មរើសអីទៅកាប់ព្រៃកាប់អីចិញ្ចឹមគោអីតិចតួចទៅចិញ្ចឹមមាន់អីខ្លះធ្វើមកយើងដោះស្រាយជីវភាពបាទខ្ញុំទៅមើលនោះថ្មទៀតហើយបាទធំធំថ្មហ្នឹងហើយមានអាធំជាងនឹងទៀតប៉ុន្តែបើយើងថាយើងយកធ្វើអីបានគឺវាពិបាកនឹងយកធ្វើអីដែរថ្មហ្នឹងភាគច្រើនគេយកធ្វើគ្រឹះផ្ទះឬក៏យកលុបដងលុបស្រះលុបអីមិនពិបាករឿងដឹកជញ្ជូនវាធ្ងន់មួយហ្នឹងប្រហែលចាំមួយតោននេះហើយអាថ្មធំធំមានអាធំជាងហ្នឹងហើយនាយការចិត្តហ្នឹងគេយកថ្មធ្វើថ្មហ្នឹងទៅរៀបភូមិរៀបអីដែរបាទនៅជាមួយខ្ញុំទៅឲ្យមើលភូមិគេរៀបរៀបស្អាតទេណាហើយរបស់ហ្នឹងគេវិជ្ជការធំធំ20 30ឆ្នាំមុនគេនិយមរៀបភូមិរៀបភូមិថ្មបាទខ្ញុំនាំបងប្អូនទៅមើលឃើញប្រហែលប្រហែលហើយបាទភូមិថ្មថ្មណាបាទក្តាមរូងក្តាមនេះសម្បូរមែនតើរូងក្តាមភ្លៀងឲ្យមុនមកដោះស្មៅដល់អីក្តាមខៃហ៊ុននេះបាទមើលថ្មឃើញទេបាទគេរៀបថ្មអានេះបាទនឹងព្រំថាជា1ម៉ែត្រ1ម៉ែត្រ20អីហ្នឹងបាទធំចកេះលើធំផ្សិតខ្ញុំធំពោះខ្ញុំណាបាទអេថ្មគេរៀបធ្វើព្រំថ្មអញ្ចឹងហើយគោក៏ពិបាកផ្លោះចូលដែរបាទឃើញទេបាទនេះថ្មនេះពេទ្យថ្មក្លឹមនេះថ្មបាទស្រុកកំពង់សៀមសម្បូរថ្មអញ្ចឹងបាទថ្មហ្នឹងបើយកមកធ្វើផ្លូវលំធ្វើផ្លូវអញ្ចឹងអីជាប់យូរហ្នឹងបាទសូវសុតអត់សូវអីថ្មហ្នឹងបាទឆ្កានេះគាត់ដាំដលងមេបាទឆ្កាតូចតូចទេខាងហ្នឹងអត់មានធ្វើធំធំប្រហែលដូចស្រុកឆ្កាលើស្រុកស្ទឹងត្រង់អីទេបាទតែស្រុកស្ទឹងត្រង់ស្រុកឆ្កាលើអីហ្នឹងគឺមេមុតអីហ្នឹងខាងជប់ខាងអីហ្នឹងខេត្តកំពង់ចាមគឺដីដីមាសអញ្ចឹងបាទដីខាងហ្នឹងគឺតាមដំណាំឧស្សាហកម្មដំណាំធំធំដូចជាកស៊ូខាងតរេនខាងដាំដំណាំផ្លែឈើហូបផ្លែបានល្អគ្រាន់បើបាទ ដីខាងនោះគឺដីល្អប៉ុន្តែដីខាងហ្នឹងគឺល្អហ្មងក៏ល្អដែរបាទប្រភេទដីខ្មៅដីខាងកំពង់សៀមហើយសម្បូរថ្មបើដីខាងដូចខ្ញុំរៀបរាប់មិញហ្នឹងគឺប្រភេទដីក្រហមបាទដីក្រហមដើរខាងកស៊ូខាងអីហ្នឹងបាទគឺល្អបាទអញ្ចឹងបាទប្រមូលថ្មទៅថ្មថ្មនេះមួយដុំប៉ុណ្ណេះចង់ប្រហែលជា3គីឡូឬក៏4គីឡូប៉ុណ្ណឹងបាទរាប់ហើយតោនចង់បាននេះមកយកអាភូមិធំធំចង់បានឲ្យដាក់ចូលឡានយកឲ្យមកដឹកសុំគេទៅគេឲ្យឯខាងហ្នឹងថ្មណាយកទៅណាទេប៉ុន្តែអាថ្មប៉ុនប៉ុនខ្ញុំរើសមិញឬក៏គេរៀបភូមិមិញអាហ្នឹងគេទិញដែរតាមួយឡានដូចជាថាបើយើងមានថ្មឲ្យគេមករើសយកខ្លួនឯងហ្នឹងគេយកអីមកដឹកមកយើងលក់មួយឡានដូចជា40000 50000ឬក៏30000ហ្នឹងឲ្យគេមកយកទៅគេលើកដាក់ខ្លួនគេដាក់ឡានទៅគេយកទៅធ្វើគឺផ្ទះធ្វើគឺលបងអីហ្នឹងនេះថ្មហ្នឹងបាទបោះទៅមួយទៀតនេះសបោមែនតើបាទចាំមើលខ្ញុំទៅមើលដីកាយកាយស្រះទុកទឹកឲ្យគោផឹកខែវស្សាខ្លះខែប្រាំងខ្លះគឺកាយទៅក្រោមបន្តិចគឺថ្មហ្មងបាទអត់ជឿជាមួយខ្ញុំទៅមើលកាយទៅ1ម៉ែត្រទៅក្រោមថ្មអត្រាក់មើមើមួយកាយកវីក្បាលហ្នឹងទៅអត់រួចស៊ីពេងច្រើនមកធំធំហើយមួយមួយតោននេះហើយយ៉ាងចាំ1គីឡូនេះបាទបាទវាចាំងពលឺនេះនេះថ្មហ្នឹងបាទមើលទៅមើលពីខាងនោះមកមកច្រើនសតបដីក្រោមនៅខាងកំពង់សៀមគឺបែបនេះបាទហើយដីបាទមើលស្រះកាយបន្តិចទេបាទចាមកឃើញទេបងប្អូនឃើញទេដុំថ្មនឹងកាយទៅក្រោមថ្មពងសៀមដីពងសៀមថ្មយកទៅណាទេបាទអញ្ចឹងវីដេអូហ្នឹងខ្ញុំមានយកមកបង្ហាញម៉ែបងប្អូនឲ្យដឹងថាស្រុកកំពង់សៀមគឺដីគឺមិនអន់ពេកហើយក៏មិនល្អពេកដែរគឺដីវាធន់កដាលល្មមដាំដំណាំហូបចុកអីបានដីខ្មៅបាទអញ្ចឹងខាងហ្នឹងដីអត់ទៅធំទេមានស្រែមានចំការហ្នឹងស្រែចំការវាសមាតគ្នាវាស្មើគ្នាអញ្ចឹងសមមូលបាទស្មើគ្នាជួនមានចំការទៅជួនស្រែទៅទួលទៅហើយទួលខ្លះគឺដាំអីមិនបានហ្មងថ្មមកច្រើនអញ្ចឹងអត់សៀលហើយប៉ុណ្ណឹងបានហើយខ្ញុំមកទៅផ្ទះវិញហើយបាទអញ្ចឹងមានតែប៉ុណ្្នឹងទេអរគុណបងប្អូនសម្រាប់ការទស្សនាបាទសូមជំរាបលាបាទ។